ក្រុមហ៊ុនមហាហង្សរបស់លោកអិនសុផិនទទួលបានសិទ្ធរៀបចំនៅក្នុងកម្មវិធីMUC2023បងប្អូនជាទីគោរពរាប់អានក្រុមហ៊ុនមហាហង្សរបស់លោកអិនសុផិនដែលត្រូវបានគេស្គាល់ថាជាក្រុមហ៊ុនមួយកំពុងតែល្បីនៃរៀបការរៀបចំនៅកម្មវិធីលំដាប់ថ្នាក់ពិភពលោកជាច្រើនដែលបង្កឲ្យមានការចាប់អារម្មណ៍នៅមួយរយៈចុងក្រោយនេះដើម្បីផ្ដល់ឱកាសឲ្យយុវជនខ្មែរនិងយុវនារីខ្មែរ ដែលគាត់មានសមត្ថភាពនិងទេពកោសលហើយយកទៅប្រកួតនៅលើឆាកអន្តរជាតិដើម្បីដណ្ដើមកិត្តិយសមុខមាត់ជូនជាតិមានតុប្រទេសនៅក្នុងពេលបច្ចុប្បន្ននេះរឿងដ៏គួរឲ្យចាប់អារម្មណ៍ស្រាប់តែនៅក្នុងកម្មវិធី MUC ក៏បានផ្ដល់ឲ្យលោកអិនសុផិននិងអាចរៀបចំបានទៀតផងដែរដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតនៅយប់រំលងអាធ្រាត្រម៉ោង បានប្រកាសជាផ្លូវការនិងជាអ្នករៀបចំកម្មវិធី Miss Universe Cambodia 2023ដំណឹងខាងលើនេះបានធ្វើឲ្យអ្នកស្នេហាវិស័យបវរកញ្ញាមានការផ្ញើផ្អើលយ៉ាងខ្លាំងក៏ព្រោះតែស្ថាប័នMUC ទើបតែប្រកាសបញ្ចប់អញ្ញាប័ននិងក្រុមហ៊ុន CIM ដែលជាអ្នករៀបចំកម្មវិធីMUC 6ឆ្នាំកន្លងមកកាលពីអំឡុងថ្ងៃទី2ខែមីនាឆ្នាំ2023 លើពីនេះទៅទៀតយើងងាកមកមើលលោកអិនសុផិនឯណេះវិញក៏ត្រូវបានមហាជនអ្នកគាំទ្រចូលរួមអបអរសាទរយ៉ាងខ្លាំងពីព្រោះថាស្ថាប័នរបស់លោកទើបតែបញ្ចប់កងត្រានឹង Miss Grand International នៅក្នុងការរៀបចំ Miss Grand Cambodia និងបានទទួលសិទ្ធផ្ដាច់មុខជាផ្លូវការនៃការរៀបចំកម្មវិធី MUC នោះយ៉ាងណាក៏ដោយពាក់ព័ន្ធជាមួយនឹងរឿងនេះបើយោងទៅតាមការបញ្ជាក់ រឿងនេះវាពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់ចំពោះដំណើរដើមតងខាងលើនេះស្រាប់តែយប់រំលងអាធ្រាត្រម៉ោង3:00ថ្ងៃទី17ខែមីនាឆ្នាំ2023មហាជនអ្នកគ្រប់គ្រងនៅវិស័យបវរកញ្ញាមានការផ្ទះផ្អល់ក្រោយពេលដែលពេករបស់មហាហង្សបានធ្វើការប្រកាសជាផ្លូវការនៅកម្មវិធី Miss Universe Cambodia ដំណឹងខាងលើនេះបានធ្វើឡើងធ្វើឲ្យអ្នកស្នេហាវិស័យបវរកញ្ញា ផ្អើលខ្លាំងព្រោះថាស្ថាប័ន MUC ទើបតែមានបញ្ហានេះលើពីនេះទៅទៀតពាក់ព័ន្ធជាមួយនឹងលោកអិនសុផិនឯណេះក៏ត្រូវបានអ្នកគាំទ្រអបអរសាទរយ៉ាងខ្លាំងចំពោះរូបលោកក្រោយពេលដែលលោកទើបតែបញ្ចប់កងត្រាជាមួយនឹងកម្មវិធី Miss Grand International នៅក្នុងការរៀបចំនៅក្នុងកម្មវិធី Miss Grand Cambodia ហើយក៏ទទួលបានសិទ្ធផ្ដាច់មុខនៃការរៀបចំ MUC 2023 នោះ វាពិតជារឿងមួយគួរឲ្យញាក់ផ្អើលមែនទែនដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like